ប្រាប់ហើយផលសផនផ្ដាំមកថាឲ្យវាយកែងបាទបង្គោលក្រហមសិស្សផលសផនបាទឥឡូវខៀវគឺកូនបង្កើតរបស់បឺតខំបាទចេះកែងឯតែឯងណាកែងទៅកែងមកបងប្អូនណាទៅមកទៅមកមានខុសខ្លះត្រូវខ្លះសម្រាប់អ្នកទាំងពីរបាទបឺតខេមបង្គោលខៀវអាសវណ្ណកូនឪបង្គោលក្រហមបាទគូនេះប្រកួតក្នុងកម្មវិធីតតកបាទថ្ងៃទី6បាទខែធ្នូបាទអ្នកទាំងពីរជាកាឡាដែលមានសក្តានុពលចាំមើលថាល្អយ៉ាងណាបងប្អូនណា អូបាទគូនេះគឺគូសងសឹកបាទលើកមុនបឺតខេមជាអ្នកឈ្នះបាទលើកនេះក្រហមគេមកសងសឹកក៏ចាំមើលថាអ្នកសងសឹកបាទគេវាយបែបណាហើយបាទអ្នកដែលធ្លាប់ឈ្នះនឹងវាយបែបណាបងប្អូនទស្សនាដល់គ្នា យកបាទជង្គង់ជង្គង់ទៅមកបាទជង្គង់ស្ដាំពីកីឡាករអាសវណ្ណគុណឲ្យបាក់កាច់ប្រច្រាស់មួយបាទរបស់បុកខេមអាសវណ្ណគុណឲ្យគឺស្កាត់តាំងពីកំពង់ធំធំជុំលើមកវឹកហាត់ជាមួយនឹងរូបផលសភារបស់ភ្នំពេញនេះគេចង់ល្បីដូចបាទរិទ្ធីគីកិននិងរិទ្ធីបុរាណហើយពេលធំឡើងគេចង់ល្បីដូចរូបទៅគឺផលសម្រាប់បាទអាចទៅជាបន្តទៀតកាច់ទៅមើលបាទជង្គង់ជង្គង់ស្រកគ្នាជង្គង់របស់អាសវណ្ណគុណឲ្យបាទធាក់ទៅមួយរបស់បាទបុកខេមបាទខេមអាចចូលទៅកាត់តែស្ដាប់ទៅឆ្វេងរបស់ខេមហើយក៏ទៅចាប់បាត់ធ្លាក់បាទបាទចាប់គ្រាចាប់បាត់កែងកាប់មួយរបស់បាទស្វាន់កូនឲ្យបាទស្វាន់កូនឲ្យគ្រាគ្រាជាប់បាទលោកអាញាកដាគឺគ្រូចន្ទ្រាឆបបែងបាទស្ទូចូលទៅបាត់ធាក់ប្រច្រាស់គ្នាម្នាក់មួយជើងបាទទាញមកជង្គង់ស្ដាំដោតមកបាត់កែងស្ដាំមួយទៀតកែងសងទៅវិញហើយ បាទលេងកែងមែនបាទក្រហមបាទអត់សពតអូ កែងជង្គង់បាទដាក់ដៃជើងអ្នកកំពុងតែរបស់គុណបាយដែលចេញមកទៅត្រូវដូចគ្នាបាទឲ្យគ្នាជាបន្តទៀតបាទព្រួយចូលចាប់ជង្គង់ម្នាក់មួយបាទពេលវេលានៅសល់ជាង20វិនាទីចុងក្រោយបាទជង្គង់ស្ដាំបាទរបស់គុណខែជង្គង់របស់សម្រាប់គុណទៅបាទជង្គង់ជង្គង់ជង្គង់ស្របគ្នាលោកអាញាកដាចាប់បបែបាទសម្រាប់គុណទៅបាទរៀនវគ្គទី5បាទរៀនព្រឹកហាត់ថ្ងៃជប់ឡើងធ្វើកិច្ចការសាលាបាទហើយឃ្លានពេលនឹងធ្វើការវឹកហាត់សម្រាប់អ្នកស្លាប់គុណដែរបាទសិនតែជាធំធានដ៏ល្អដែលត្រូវការផ្ដល់ឱកាសអាចចូលមកកាត់កាញ់ឆ្វេង បាយដូចខំខ្លាំងនេះអូសតឆ្វេងទៀត អឺចាស់មួយម្នាក់មួយ ទី បាទ 2ទឹកទី3ដែលជាទឹកដែលគ្រាន់ ទី1ទឹកទី3សម្រាប់ទឹកកាត់សម្ដីរបស់អ្នកទាំងពីរដដែលណានឹងត្រូវទទួលបានជ័យជំនះអ្នកទទួលបានជ័យជំនះដដែលឬក៏មានអ្នកផ្សេងបាទចូលមកលូកចូលបានពីដៃមកកាត់បានទៅសិនចាក់ជង្គង់មួយចាប់កាច់ចាប់កាច់កាច់ហើយចូលពីកូនឲ្យចូលនៅដល់ចូលអាទៅកាត់រឿងមកមកទៅកែកែហើយបាត់ចាប់សងវិញពីកូនទៅចាប់គាត់ជង្គង់ជាប់ចាប់ជង្គង់លូកបានចាប់ជង្គង់សងវិញពីជង្គង់កែមកពុះលូកកែលើដល់កូនឲ្យចាប់ជង្គង់របស់កូនឲ្យជង្គង់កូនឲ្យជង្គង់កូនឲ្យជង្គង់ខែមជង្គង់កូនឲ្យជង្គង់ឲ្យរៀនម្នាក់ដល់ចូលជាបន្តពីកូនទៅពុះកែកែពីកែគាត់កាត់ជាប់ជាប់ពុះកែមួយទៀតពីកូនឲ្យចាប់ជង្គង់កចាប់ជង្គង់ទៀតពីក្រោយចាប់កាច់កូនមកចាប់ពីមុខមួយទៀតបាទដល់ខែមអូអាពីអ្នកសាច់នេះបាច់ទៀតតែចូលជាបន្តលូកចូលបានពីដៃធាក់ចេញមកពីបើខែមចាប់ជង្គង់ចាប់ជង្គង់ជាប់មួយទឹកធាក់ពីក្រោយមួយទៀតធាក់ជង្គង់មួយពីបើខែមធាក់ជង្គង់ពីបើខែមមួយទៀតហើយគុំកែស្ដាប់ស្ដាប់គាត់ស្ដាច់បីពីដៃស្គួនកូនឲ្យវាយវាយកាត់ហើយបាទបើខែមជាយាមត្រង់មកវិញចាប់ទីកូនចាប់ជង្គង់ជង្គង់របស់បើខែមជង្គង់បើខែមទុកកែទៅលើមួយរបស់កូនអត់ត្រូវការពុះគាត់កាត់វាកោម្នាក់ទៅត្រង់បោះកែស្ដាប់ទៅមួយលូកចូលបានពីដៃកូនឲ្យវាយសងមកវិញចាក់ជង្គង់ពីកូនឲ្យគុំកែមួយធាក់ជង្គង់ពីក្រោយមួយចង់កាត់ជួនក្រោយមួយចាប់អត់ជុំធាក់ជង្គង់ពីក្រោយធាក់មួយរបស់បើខែមធាក់មួយរបស់បើខែមបើបើបើជុំនេះនេះរាទីគាត់មកកុំឲ្យវាយក្រោយយូរណាស់ណាយូរណាស់ណាឲ្យចូលទៅទុកកាត់បាទក្តៅខ្នងមួយចាប់ជឿចាក់ជង្គង់របស់បើខែមជង្គង់មួយឲ្យជង្គង់មួយខែមយ៉ាងណាទៅទៀតបាទចាប់ទី3លំមបាទអ្នកទាំងពីរ ទឹកទី3បើខេមឈ្នះកីឡាករបង្គោលក្រហមអាសវណ្ណខុនអឺដោយពិន្ទុ